សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅរឿងកំប្លែងរបស់ក្រុមកំប្លែង CBS ដែលសរសេរនឹងនិពន្ធរឿងដោយលោកសវណ្ណធី Halota Winter តាមរយៈរឿងអាកំបាំងស្នេហ៍តាក្រូចរីករាយទស្សនាដូចតទៅឡូអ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 ត់ឯងម៉ៃស្រីអឺជំរាបសួរបងប្រុសថ្ងៃនេះផងដែរខ្ញុំចង់ឲ្យបងប្អូនបានទៅមើលកម្លាំងប្លែកមិនតែឲ្យសូមឲ្យយល់ដឹងពីជំងឺគ្រុនឈាមចាប់ផ្សព្វផ្សាយបន្តបន្តខ្ញុំចង់ឲ្យបងប្អូននេះដឹងពីជំងឺគ្រុនឈាមអត់បងអូនម៉ាត់ឡាពីប៉ប៉ិនតប្រេអត់ជំងឺគ្រុនឈាមស្គាល់ជំងឺគ្រុនឈាមអត់ស្គាល់ជំងឺគ្រុនឈាមកើតឡើងដោយសារអីមូសខាំមូសអីមូសខ្លាមូសខ្លាហ្នឹងរៀនវាយ៉ាងម៉េចដូចខ្លាឬក៏ដូចតោដូចតោអូមូសខ្លាខាំនៅពេលថ្ងៃឬពេលយប់ទូទៅបងទូទៅបាទមិនមែនទេបងប្អូនមូសខ្លាខាំនៅពេលថ្ងៃបាទខាំនៅពេលថ្ងៃបងប្អូនណាតើជំងឺគ្រុនឈាមហើយមូសខ្លាខាំនេះវាអាចកើតជំងឺដល់មនុស្សលោកយើងពីអាយុប្រមាណដល់អាយុប្រមាណដែលកើតជំងឺគ្រុនឈាមហ្នឹងបើមិនឆ្លើយចោលដាក់ចោលដាក់គ្នាយើងអាណាមួយអាណាមួយអាសក់វែងហើយឆ្លើយត្រូវឲ្យប្រកាសឲ្យកាសមកកំប៉ុងផឹកដែរអញជំងឺគ្រុនឈាមកើតទៅលើក្មេងចាប់ពីអាយុប្រមាណដល់អាយុប្រមាណយូរមនុស្សទូទៅពីអាយុប្រមាណដល់អាយុប្រមាណបែរត្រូវគេឃើញមុខពេលឆ្លើយត្រូវខ្វះគេចាប់ពីអាយុមកគូបដល់អាយុ80ឆ្នាំអើទាំងដៃមួយបាទជំងឺគ្រុនឈាមគឺយើងកើតមនុស្សទូទៅពីមុនយើងថាកើតតែក្មេងមិនមែនទេបងប្អូនមនុស្សចាស់ក៏អាចកើតជំងឺគ្រុនឈាមផងដែរណាអាសក់មោះសួរឯងប្រុសយ៉ាកូនមកបងសួរកូនដែរម៉េចសួរអីគេពុកញ៉ាំបាក់កាសមកសិនកូនណាគាត់ឯងឃើញផ្អើលពេញ Facebook ទេចាក់មិនពុកកុំនិយាយឲ្យពុកអត់ណាប៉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 ាអើប៉ាប៉ាប៉ាជំងឺគ្រុនឈាមឥឡូវនឹងកំពុងតែកើតរាលដាលច្រើនតើកូនដឹងទេថាធ្វើម៉េចដើម្បីបង្ការជំងឺឲ្យមានគ្រុនឈាមបាញ់ថ្នាំមូសទៅអាយ៉ូយឲ្យតែខ្លាចអីមូសហ៎លោកមូសប្រពន្ធនេះណាអត់ទេយើងកុំឲ្យមូសកើតតើកុំឲ្យមូសកើតឡើងយើងមូសខំមិនសារមូសខ្លាបងណាតើយើងធ្វើម៉េចកុំឲ្យមានមូសខ្លាតើធ្វើម៉េចសម្អាតទៅសម្អាតអីគេសម្អាតកាលាខឹកខឹកទៅកន្លែងខឹកកន្លែងណាប្រគុណទេឯណាអាក្នុងសបកកង់ឡានអីហ្នឹងហើយយេហើយអត់នឹងប្រាប់ក្រោយឆាក់គាត់ហ្នឹងដល់ហ្នឹងទេចេះយូរអញ្ចឹងកូនឯងតែពីរនាក់ក៏ដោយប៉ិនហ្នឹងក៏ដោយណាត្រូវដេកត្រូវជាប់មុំកុំទៅកន្លែងណាលង្កិតនៅពេលថ្ងៃក៏ដោយប៉ុន្តែកន្លែងបន្ទប់នៅលង្កិតដែលមានមូសខ្លាហ្នឹងវាខំកូនឯងឲ្យគ្រុនឈាមទោះបីកូនឯងស្អាតប៉ុណ្ណឹងក៏ដោយមកខាំមកបញ្ចេញនេះគូចេញអាដៃគូចេញចេញអត់អត់អត់នេះណាផ្លូវនេះចង់មកផ្លូវខ្ញុំជឿទេមកប្រប៉ុណ្ណឹងខាំខ្លួនឈាមខ្មែងនឹងតែប្រាប់មិនជឿខ្មែងនឹងតែដេកចង់មកទៅអីតែដេកចង់មកនិយាយមិនជឿទៅឈរឡានបុកឲ្យបាត់ហ្នឹងមិនទៅអត់បើដេញទៅពុកម្ដាយនិយាយមិនចេះស្ដាប់ខ្មែងអញ្ចឹងតើអូយពុកឯងទៅខ្លាចអីមូសតូនហ្នឹងឲ្យមនុស្សប៉ុណ្ណាវ៉ាអីគាត់
គាត់ឲ្យវាយមូសទៅសម្បត្តិបងអត់ត្រង់ឡបងអាចសួរហែងយកប្រពន្ធអាចលាក់តែណាឲ្យហែងយកប្រពន្ធអាចលាក់តែណាហីហ្នឹងតាខ្ញុំថាមកទាំងហ្នឹងបាញ់ហ៎យកយាយហ្នឹងបងយាយតយមែនអើខ្ញុំបាច់ពីចេះហែងហ្នឹងបាច់ពេញមួយថ្ងៃបងហើយពីណាទេគ្មានតែឪបងឯងហ្នឹងទេសំគំនិតគ្នាតែឪតកូនយកប្រពន្ធគេលាក់អីតែអត់ទេអត់ខ្មាស់ហើយចេញមកហើយចេញមកយកឪពុកខ្ញុំមិនមែនមនុស្សថោកទាបនឹងទេអងឪពុកខ្ញុំមិនដើរតាមផ្លូវដូចគេពូហេពូមលោកភីលេឲ្យខ្ញុំណូបាទតាញ៉ាំខ្លួនល្អខ្ញុំអត់ចង់ឈ្លោះមួយបែងទេបើបែងចង់សុខចង់រស់នៅស្រួលកុំឲ្យឪបងឯងមកតាក់តងម៉ែខ្ញុំអត់ទេឲ្យដឹងឪឯងម៉ែមិនទេបើអញចង់រស់នៅស្រួលឲ្យនេះចោលមុងទៅប៉ុណ្ណឹងអើបងឯងមិនយកប្រពន្ធឯងចេញមកទេមកចិត្តឯងជាប់ពីពុកក៏លុបខ្ញុំមិនដឹងមិនទេបើតែឃើញយាយតយនឹងមកចាស់ខ្ញុំចាក់តោងមើលខ្ញុំឯងបើតែខ្ញុំមិនដឹងទេពួកឯងបដៃពុនពួកឯងក៏បានទេក៏មករកឲ្យខ្ញុំឃើញអត់ព្រមឃើញឯងសុខឲ្យឯងនឹងមិសេកស្ញើសាដែរណាបើពុនឯងចាំប្រពន្ធតឯងទុកតទៅឲ្យខ្ញុំមិនឲ្យចាក់តោងប្រពន្ធតឯងក៏បានដែរឲ្យខ្ញុំឲ្យតែមលុបដើមចេញក៏បានដែរមិនណាតយណាបើឲ្យបងឯងទៅញ៉ែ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 អើអញឆ្កែមែនហើយបែរពួកឯងញ៉ែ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 ចូលលោកដើមជិះហើយមកធ្លោកហ្នឹងវិញមកនេះមែនមកព្រួតមករោមហឹងសាប៉ុន្តែហើយមិនហឹងសាយកបន្ថែមមកមិនហឹងសាទៀតអេគាត់ថាសួរអើអាឡូវជាប់ឬមិនប្រាប់ថាតើលក្ខណ៍នៃណាទៅណាខ្ញុំមិនដឹងទេខ្ញុំឃើញនិយាយតយមកតែខ្ញុំហើយឲ្យខ្ញុំទៅក្រៅមួយគាត់ខ្ញុំដឹងទៅណាទេអើនិយាយទៅនិយាយទៅមិនដឹងខ្ញុំទៀតអេកុំបាយកុំនិយាយច្អល់ច្អល់ហើយអើមិនច្អល់បើម៉ែចូលស្គិនមើលម៉ែចូលមើលកូនបណ្ណាគេឆ្លើយមែនហើយណាម៉ែណាឆ្លើយវាអាកោមកទៅតាមវាទៅជាមួយគ្នាគេហៅបើឪបងឯងងាប់មកជាឬក៏របួសអីធ្ងន់ក៏មកជាកុំឪឯងងាប់មកជាដូចឪឯងដែរហ្នឹងយីឪឯងងាប់មកជាហីបុកឪតែនរក់ឪវាឪហែកឪអាណាឪវាឪហែកឪអញអូឪឯងអត់ទេបងប្អូនជាតជាមកមូលឪខ្ញុំទៅក្រៅរហូតហើយឪខ្ញុំមកវិញតឲ្យឆ្លោះចកេះអត់ដឹងទេកូនកូនឯងកុំដឹងឥឡូវទៅតាមតាមើលតែក្រោចនឹងខូចណាស់ចាស់ហើយអូយព្រឹកក្បាលប៉ុណ្ណឹងអីចងាន់ដល់បានហើយចុះឆាត់តាហ្នឹងក៏មិនគិតជួយអូយធុញដល់នេះហួតអើយខ្ញុំមកតងាប់មករួចរួចផុតពីកូនមកហ្នឹងមករយៈហ្នឹងភ្នែកកូនដូចភ្នែកអាបចឹងឥឡូវអើអឺ
អស្អប់អស្ងប់ខំណាយូរពេកញ៉ាំងប់ទេណាឃ្លានខ្លាំងតាចាយូរញ័រចង្គឹងឯងចាំមិនមែនអញជួយទុកភួយងើបទៅនៅលើដំណរហូតនឹងភួយខ្ទៀតទៅមុខផ្លោយមកមកមួយមកពីរផ្លោយភួយនោះដូចតែបងអោយអមានចឹងគេមកជិះម៉ែដល់ផ្ទះមកនេះមកស្អិតរបូតអីហ្នឹងនេះអត់ទេមិញឯងទៅប្រាប់ឪប្តីមិញឯងក៏មកជិះខ្ញុំញ៉ៃញ៉ៃញ៉ៃខ្ញុំមកដឹកអីហ្នឹងឥឡូវខ្ញុំចាក់ឲ្យខ្ញុំចងក្បាលហ្នឹងអីទៅហេហេមកអីជិះប្រាប់គេមកជិះដល់ផ្ទះគេញ៉ៃហើយវ៉ាអត់ទេនេះឲ្យឯងគូម៉េះម៉េះជិះខ្មាស់គេមកឪអីនេះហេខ្មាស់គេកុំភ្លេចទេអីឈ្មោះទឹកមីងអាឡៃនេះអាចតារោអស់ហើយស្មានឹងអត់តាន់មកទៀតអាឡៃធ្វើម៉េចមកប្រាមកល្មមមកហើយស្អីគេមកគេស្អីគេទៅជួបតាក្រូចបាទគេទៅចង់រស់ណែណែអីចង់មកចង់រស់សោតហេបាញ់ហោមកទៅជួបតាក្រូចម៉េចវាខឹងពេកហ៎តាជួបតាក្រូចម៉េចអត់ថាបានជួបខ្ញុំវាអត់កើតម៉េចហើយមកឆាបើឯងខ្ញុំវាអត់កើតម៉េចអីថាអញជួបតែក្រោយតែអញជួបមែនហ្នឹងអាជួបសើមសើមអើយចាក់បបាក់ជួបតែក្រោយជួបតែក្រោយមានការងារអីបានតែជួបរងថ្ងៃហ្នឹងអញវាមានការវាមានតំណែងតំណងខាងហើយឯងតំណែងតំណងឃើញឯងសួមសុខពាក់ហ្មងការងារទៅជួបតែពីរអ្នកហ្នឹងតែស្លេខ្ញុំគ្មានស្អីទេតែខ្ញុំវាមានសារៈសំខាន់ជាមួយតែក្រោយវាមិនចឹងអាចនិយាយបានមែនអត់និយាយបានខ្ញុំមកតែចោលសារភាពឥឡូវនេះបើមិនជឿខ្ញុំមកមកមកបើមិនជឿខ្ញុំដល់ឥឡូវនេះមកឆ្លោះមកមកបញ្ជាក់ឲ្យច្បាស់ហ្មងហើយបងលោកមើលខ្ញុំគឺមិនជឿដល់អើខ្ញុំទេអើខ្ញុំថាមិនទេមានអ្នកគប់មានអ្នកហួរមកឥឡូវមកនេះមកនេះមកលោកមើលបងគ្នាមើលជាមួយមកអត់ចេះស្ដាយថាពីណាអ្នកតាក់តោពីណាកុំចោតទៅអើខ្ញុំអញសុខចិត្តចោគុកព្រួយអញចាំបុកហ្មងណាម៉ែផងទុកបារម្ភសិនអើឯងមែនអើឯងមែនអើឯងដាក់ផ្ដៅមុនមែនអង្គឯងអីអូខ្ញុំគាត់ខ្ញុំគាត់តែលើមកតើប្រាប់ខ្ញុំលៀងខ្ញុំមកបងអញអត់មិនស្មានដែរអញទៅអញមកមិននេះនេះមកតើញ៉ាំខ្ញុំអស់ហើយពីក្នុងពេទ្យបើមកអញទៅតើមួយមិនឯងទេឃើញអញជឿអញឃើញជឿអញអត់ចុះតើមួយមិនឯងធ្វើអីគេអត់ទេអញនឹងវានិយាយឲ្យអញធ្វើមានដៅឲ្យទេអូយអត់ទៅមិនឆ្លោះគ្នាអើយអើយអើយហត់ហើយសម្រាប់សិនទៅអីអត់អូយ
ើអញចិត្តទោមិនណែប្រកាសទៀតគឺអញខ្ញុំមិនមួយជាតយទេអញឲ្យយាយតយធ្វើមានដើមឲ្យតើអូយកុំប្រាប់ខ្ញុំនោះប្តីគេមិនរស់នឹងចង់ងប់អូយអញ្ចឹងជួយយាយតយរត់អងបញ្ញាចូលមកមិនចិត្តហើយឲ្យអញនិយាយមិនអារឿងអីលក្ខការហើយកុំសំដែងយករួចខ្លួនណាមែនទេឯងអត់ទេបើឯងនិយាយមកឯងនិយាយឆាប់ចប់មកមិនឆ្លាប់អត់ទេខ្ញុំអត់មានអីអីមួយតែខ្លួនទេខ្ញុំវាពឹងយាយតឲ្យខ្ញុំវាបបាក់មកតាកតងអូនខ្លាចគេមិនស្រឡាញ់នោះអញវាខ្មាស់គេយីអញឲ្យយាយតធ្វើមានដើមឲ្យតើរកណាធ្វើមានដើមប្រុសរកពុនគេប៉ះគេសិល្បៃសាក់ដៅបិទងប់យូយឯងស្ដីអីញ៉ាំលឿនណាស់នោះអើកចេះរកបានអើយម៉ងនៅម៉ងអញវានៅកើតដែរណាដែរចេះយកបានវីដេអូទៅដាក់បន្ទើគាត់ចាស់ហើយអូយឡើងចាប់ចាប់ការអោយទៅហើយកុំមកដាក់តពុនគេទៀតព្រោះអោយរឹងឡើងបាទអរគុណច្រើនមករឿងកំ pl ែងខ្លីសិនដល់មកថាចាប់រងហោះឆ្កលមកសួរមេតាខាងតែពេលទៅផងដែរបាទសូមអរគុណច្រើន